ន so so េះគឺជា I map mean, នៅក្នុងភូមិរបស់ខ្ញុំតោះឥឡូវនេះខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាទៅកាន់សោធិផែប៉្វ្វាមខ្ញុំចុច go ហើយខ្ញុំជ្រើសរើសដោយបាយឥឡូវវិក្កាណីនេះបាទយើងវាប្រាប់មកថា2កន្លោ27ទៀតគឺយើងត្រូវបတ်ឆ្វេងបាទជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះម៉ែនឌីថ្ងៃនេះខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាពីរបៀបនៃការប្រើប្រាស់មុខងារណោមផ្លូវ សម្រាប់យើងធ្វើដំណើរចិត្តឆ្ងាយក្នុងរដូវចូលឆ្នាំនេះយើងអាចប្រើបាននៅក្នុងទីក្រុងទាំងនៅក្នុងព្រៃហើយខ្ញុំនឹងប្រើ Garmin Tactix Delta របស់ខ្ញុំក្នុងការបង្ហាញអ្នកទាំងអស់គ្នាហើយវីដេអូនេះគឺមានបរិយោជន៍សម្រាប់អ្នកដែលគាត់ប្រើ Phoenix ប្រើ Tactix Delta ប្រើ Forerunner 945ឯងផ្សេងៗនៅពេលដែលយើងធ្វើដំណើរគឺយើងអាចប្រើប្រាស់មុខងារនេះដើម្បីឲ្យអ្នកលោកការរបស់យើងជួនទៅដល់ទីតាំងដែលយើងចង់ទៅដោយមិនបាច់ចាំប្រើអ៊ីនធឺណិតអូខេតោះ តាមពត៌មាននាឡិការបស់យើងប្រើប្រាស់ប៊ូតុងហ្នឹងគឺយើងអាចបញ្ជាលើវាភ្លាមៗឲ្យជូនតទៅហ្មងក៏បានដូចគ្នាដោយសារនឹងនាឡិកា Garmin Phoenix 7ដែលខ្ញុំបង្ហាញដល់អ្នកទាំងអស់គ្នាខ្ញុំស្មានថាយើងប្រើអេបជំនួយហៃទៅបានប្រើវាបានចឹងណាខ្ញុំចេះឲ្យអង្គុលីចុចៗយប់មិញរាវៗៗគឺយើងអាចប្រើបានបាទងាយស្រួលមែនទែនបាទគាត់ថាយើងប្រើប៊ូតុងប៉ុន្តែយើងអាចប្រើអេបជំនួយបានមួយទៀតដូចគ្នា ចឹងដើម្បីប្រើប្រាស់នាឡិការបស់យើងក្នុងការនាំផ្លូវមុនដំបូងយើងត្រូវចូលនៅក្នុងផែនទីសិនបាទចុចប៊ូតុងនេះមួយមកចូលនៅក្នុងមុខងារផែនទីបាទយើងចូលចូលមកហើយយើងត្រូវចាំសតាលៃឬក៏ GPS ឲ្យវាពេញសិនបាទឥឡូវនេះពេញហើយបាទហើយយើងអាចធ្វើការ zoom in zoom out ដើម្បី zoom គឺយើងចុចនៅប៊ូតុងនេះមួយមកបាទចុចមួយមកហើយយើងឃើញវាថា pan zoom បាទហើយយើងចុចវាមួយមកនេះ ចឹងបើសិននេះយើងចង់ឃើញកាន់តែឆ្ងាយគឺយើងបត់ហើយបាទយើងឃើញកាន់តែឆ្ងាយអញ្ចឹងណាយើងចង់ឃើញកាន់តែចិត្តកាន់តែចិត្តទីថាងរបស់យើងហ្មងគឺយើងអាច zoom មកបាទហើយបើប្រិយមិត្តខ្ញុំសូម recommend គឺ 500m 300m ឬក៏ 200m អញ្ចឹងណាវាអាចស្賴លើទីថាងរបស់យើងនៅទីក្រុងធ្វើ120ហ្នឹងគឺអូខេហើយបាទចឹងយើងអាចចុចអានេះដើម្បី drone mode បាទនេះឃើញឯង drone mode ចឹងយើងអាចចុចទៅលើមកខ្ញុំអាចមករកតំណាក់អាឬក៏មកក្រុមនេះមានដូចជាសោទធី សុទ្ធី pepper farm បាទនេះសុទ្ធី pepper farm ពិតជាកលមកលឺទៀតមកឃើញដូចជាចំបៃអอร์ဂានិក pepper farm បាទអញ្ចឹង map នេះគឺជា map 2022អញ្ចឹងពេលយើងបញ្ចូលទៅគឺវាឃើញឈ្មោះអីផ្សេងផ្សេង update មកច្រើនហើយបាទឥឡូវឧទាហរណ៍ថាខ្ញុំចង់ទៅដល់ណាក់យ៉ាងអាើបាទខ្ញុំអាចសង្កលមកខ្ញុំអាចដោ mode view មកបាទអ្នកនរគ្នាមើលដោ mode គឺដោមួយនេះបាទ បងយើងប្រើថៃគឺស្រួលហែបាទសម្រាប់ដូចជា Phoenix 7នេះប្រើថៃគឺយើងអូស្វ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 តែម្ដងបាទសូមឲ្យកន្លែងចំដាក់អានេះតិចមកបាទឥឡូវឲ្យថៃយើងចំតំណដាក់នេះឲ្យហើយឲ្យយើងចង់ទៅអញ្ចឹងណាបាទយើងចង់ទៅនឹងហ្មងចុចអានេះឲ្យជាប់បាទចុចឲ្យជាប់ងអ្នកគ្នាឃើញពាក្យតាគោហែបាទហើយយើងចុចពាក្យគោមកហើយបន្តមកវាសួរយើងថាតើយើងចង់ទៅទីណាចង់ជីឆាត់យោង Track Me Navigate ឬក៏ Buy ឬក៏អីគេ បាទយក navigate ក៏បានស៊ីសងចង់ជីកអីក៏បានមិនសិនអ្នកនរគ្នាជីកឡានជីម៉ូតូយើងអាចយកអឺបាយអីក៏បានដែរបាទយើងចុចមកបាទឥឡូវនេះវាកំពុងតែកៀននេះបាទអូខេឥឡូវវាប្រែនេះថ្ងៃណាដល់2គីឡូ14ទៀតយើងត្រូវបាត់ហើយផ្សេងអញ្ចឹងពេលដែលយើងជីកគឺពេលដែលអ្នកនរគ្នាជីកតាមផ្លូវនេះទីតាមផ្លូវដែរវាគូឲ្យហ្នឹងណាអញ្ចឹងបើសិនតែយើងជីក អឺខុសផ្លូវសេងៗគាត់ថាអ្នកទាំងអស់នេះជីតាមផ្លូវនេះវានឹងប្រាប់ឲ្យថានិយាយជីខុសផ្លូវឬក៏បើស្ិនអ្នកគ្នាជិះជីខុសផ្លូវទៀតវានឹងគ្នារយើងជីផ្លូវថ្មីបាទអញ្ចឹងយើងអាច start មកយើងចាប់ដើមជីយកតែម្ដងបាទនេះណាបាទអញ្ចឹងគឺស្រួលមែនតើពេលយើងងាកឲ្យផ្សេងៗវាងាកតាមយើងហ្នឹងឯងបាទវិធីសាស្ត្រមួយទៀតបើស្ិនអ្នកទាំងអស់គ្នាចង់លឿនមានថាបើស្ិនអ្នកការរបស់យើងប្រើប៊ូតុងបាជាអីយឺតអញ្ចឹងណាយើងអាចប្រើប្រាស់ជាមួយកម្មវិធី Garmin Explore បាទនេះបាទ កម្មវិធី Garmin Explore យើងដោនឡូតមកបាទយើងអាចចុចលើកម្មវិធី Garmin Explore អញ្ចឹងអ្នកនរគ្នាចង់តាណាបាទ okeh វាមាន map ស្រាប់តែម្ដងអញ្ចឹងអ្នកនរគ្នាអត់ថាខ្ញុំចង់ទៅដំណាក់ល្ងើឬក៏ចង់ទៅណាឥឡូវយើងអាចមើលអឺកន្លែងណាមួយដែលយើងចង់ទៅជាងចុះបាទនឹងថយវិញចូលសាថ្មីបាទឥឡូវតាមើងមកដំណាក់ល្ងើដែលចុះបាទ អត់ឃើញចង់តតដាក់ដាក់អើខ្ញុំចុចលើស្រុកដាក់ដាក់នេះមួយមកបាទតមកខ្ញុំចុចពាក្យថា navigate បាទអញ្ចឹងនេះឃើញទៅវាសួរអ្នកលេខាយើងថាតើយើងទៅដល់មជ្ឈមាយណាអញ្ចឹងយើងដល់នេះយើងចុចតែអ្នកលេខាយើងមកយើងថាយើងចុចដោយបាយបាទអញ្ចឹងគឺអូតូតែម្ដងឃើញទេបាទគឺវាចាំ GPS ពេញសិនចាំ GPS របស់អ្នកលេខាយើងពេញគឺវាអូតូដើរតែម្ដងអញ្ចឹងកន្លែងនេះគឺយើងស្រួលបាទយើងមិនបាច់ចុចប្រជាលើអឺ ជាលេខាពិបាកស៊ូមបែបអញ្ចឹងណាបាទដល់ពេលនេះគឺយើងមិនបានចាំប្រើអ៊ីនធឺណិតទេដែរគឺយើងអាចបិទទូរស័ព្ទចោលហ្មងទៅយើងអាចប្រើលេខាជំនួសបានឃើញទេបាទអញ្ចឹងគឺអឺវិធីសាស្ត្រងាយងៀយបាទដើម្បីឲ្យអ្នកនរអ្នកនរគ្នាធ្វើដំណើរទៅយើងស្រួលបាទទាំងផ្លូវចិត្តផ្លូវឆ្ងាយទីក្រុងឲ្យផ្សេងផ្សេងបាទ ចឹងសង្ឃឹមថាវីដេអូមួយនេះនឹងមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នានៅពេលដែលយើងធ្វើដំណើរទីជិតទីឆ្ងាយផ្សេងផ្សេងបានអ្នកលេខាជូនយើងទៅដល់កោដតែម្ដងដោយមិនបាច់ចាំមានអ៊ីនធឺណិតហើយកុំភ្លេចចែករំដែកវីដេអូមួយនេះទៅដល់មិត្តភ័ក្ដិឬក៏បងប្អូនទាំងអស់គ្នាដែលគាត់មានប្រើ Garmin ដើម្បីជាចំណេះដឹងផងដែរអូខេពីខ្ញុំបាទមេឌីសូមជូនពរអ្នកទាំងអស់គ្នាបាទធ្វើដំណើរដោយសុខភាពល្អផ្សេងផ្សេងក្នុងការទៅជួបរួមក្នុងកោដការជួបឆ្នាំនេះបាទអូខេបាទបាយបាយបាទរៀបរាប់បាយបាយ